សូមជន់រឿងដែនលោហិតភាគទី2អូនអើយសូមបីតែកូនមកឆាគុំអ្នកប្រុសជួយរកខោត្រូវឲ្យខ្ញុំផងប្រុសម្នាក់នេះហ៊ានមកចាប់បង្ខំបំពានលើខ្ញុំស្ទេថាស្ទុះមកក្របួចអាវជុតចុះយើងមិនស្មានថាអញថោកទាបដល់ម្លឹងសោះធ្វើបែបនេះមិនសមជាមនុស្សទេយុទ្ធបំរើចេញពីដៃសេដ្ឋាអូនវិញនេះមិនមែនជាការពិតទេធីវីខ្ទប់មុខរត់ចេញពីទីនេះយ៉ាងលឿនសេដ្ឋាបញ្ជាឲ្យសហឡានរបស់គេចងយុទ្ធជួមនុស្សគ្មានចេះរឿងវ័យតប់ឬមិនឆ្នេះគេក៏ត្រូវជាប់ចំណងក្រញ៉ោសេដ្ឋាខំថ្មីឆាតអញយកវាទៅឲ្យលោករេតញាត់គុកទៅហេតុមើងងាយមនុស្សក្នុងផ្ទះរបស់អញផងអញដឹងទេម៉ាអ៊ូជ្រើនេះគ្មានណាមិនស្គាល់អំណាចគ្រួសារស្អាតទេខ្ញុំមិនបានធ្វើអ្វីខុសទេលែងខ្ញុំទៅលែងទៅឆាតចាប់ទីអ្នកកំឡោះរុញបញ្ចូលក្នុងឡានបើចេញទៅទាំងយប់នៅក្នុងបន្ទប់ធីវីល្អស្រស់ក្រាបជុំលើពុកស្ទឹកស៊ូមួយប្រព្រឹត្តភ្នែកសោះលោកប៉ាគេខ្លួនបាត់ចោលគោបរោដនាងខំដាក់ចិត្តស្រឡាញ់ចាងស្មោះស្មោះក្បត់ចិត្តនាងទៅស្រវាយអោបស្រីថ្មីពេលដែលនាងកំពុងមានទុក្ខតែសង្ឃឹមលើអ្វីទីសេដ្ឋាចូលមកចាងថ្នមជើរួចគេអង្អែលក្នុងធីតាសុភាលួងលោវិធីយុទ្ធវាជាអ្នកដតីអូនមិនបាច់ខ្វល់នឹងមនុស្សខលខូចដូចជាវានេះទីអូនស្នាក់នៅផ្ទះបងចុះចាំបងជួយស៊ើបសួររកដំណឹងប៉ែអូនអានពេលគាត់ដឹងថាប៉ាបងមិនប្រកាន់គាត់ច្បាស់ជាគាត់មករកអូនវិញមិនខានធីវីងឹតមុខទាំងទឹកភ្នែកសំឡឹងសេដ្ឋាដោយរំភើបចិត្តរួចងក់ក្បាលយ៉ាងស្លូតបំផុតសេដ្ឋាត្រូវចង្កាជូតទឹកភ្នែកឲ្យចាងតុនភ្លន់អូនសម្រាប់ជន់នេះធីវីមិនអស់ចិត្តចាប់ដៃសេដ្ឋាជុំចុះធីយុទ្ធយ៉ាងម៉េចហើយបងអូបងយកទៅឲ្យប៉លីអូជ្រើខំខ្លួនកសាងកំហុសគេមួយឆ្នាំតាមទៅបំពេញលើស្ត្រីភេទធីវីឈ្ងប់មុខដោយក្តីក្រៀមក្រំទូដឹងថាគេធ្វើខុសឆ្គងគាត់ណាស់រយៈពេល3ឆ្នាំកន្លងមកគេល្អនឹងនាងណាស់នាងគំនិតខ្លីមិនដឹងធ្វើបែបណាល្អនោះទេមានតែត្រូវត្រាប់តាមគំនិតរបស់សេដ្ឋាប៉ុណ្ណោះយុត្រូវឆ្មាំគុករុញបញ្ចូលទៅក្នុងបន្ទប់ងងឹតស្លុបហើយក៏ខ្វក់បំផុតមិនស័ក្តិសមនឹងតោរបស់អ្នកកំឡោះសោះទីនេះសមតែតោមួយជីវិតទៅត្រូវដៃទាំងពីរតបលើចិញ្ចៀងថ្មតតតែបៃឈីយុត្រស្រីខ្ទោទាំងឈឺចិត្តអយុត្តធននេះអយុត្តធននេះអយុត្តធននេះជាបន្តនោះសំឡេងមួយរៀងមុតមិនលឺពីជ្រុងមកខាងនៃបន្ទប់ថ្មនោះខ្លងណាវើអញស្រ័យបានប្រយោជន៍អីទៅធីយុទ្ធអង្គុយចុះដោយក្តីអស់សង្ឃឹមមួយថ្ងៃមួយជប់កន្លងផុតទៅទើបអ្នកកំឡោះស្តាំនឹងភាពងងឹតហើយអាចមើលឃើញព្រីលព្រីថាក្នុងបន្ទប់ថ្មនេះមានមនុស្សម្នាក់ទីមានមាត់សក់គ្មានរប៊ីតែរូបរាងគេសង្ហាណាស់អាយុលើសអ្នកប្រហែលជា4 5ឆ្នាំប៉ុណ្ណោះយុទ្ធខំវាជឿទៅក្បែរជុតនោះបងប្រុសមានទៅអីណា
បានជាជាប់ឃុំនៅទីនេះស្រាប់តែបរិសុទ្ធនោះតតបងបើខ្លួនចាំងរហ័សមើលមិនតោធ្វើឲ្យជត់ត្រូវប៉ុន្មានជើងទៅបុកចិញ្ចៀងចុកឆ្អឹងងើបលែងរូបណៃបងអញស្គាល់ឬជីបានជាមកវិញខ្ញុំទៅវិញវ៉ាន់ពេបមួយពួកអញចង់ប្រើមជ្ឈមាយបែបណាក៏យកផែនទីកំណត់ពីយើងមិនបានដែរយុទ្ធចុកដកដង្ហើមស្ទើរមិនរួចនៅក្នុងចិត្តផែនទីកំណត់ទៀតហើយរបស់នោះជាស្អីក៏នាំចង្រៃដល់គេឯងគ្រប់គ្នាបែបនេះលោកពូត្រូវរត់ចោលកោអ្នកកំឡោះខំរត់ដង្ហើមឲ្យវាអន់ចុកបន្តិចទៅប្រអ៊ូណារ៉ាវ៉ាខ្ញុំសួរបងឯងត្រង់បែរជាមកវិញខ្ញុំទៅវិញល្អណាស់ខ្ញុំមិនរវល់ជាមួយអ្នកឯងក៏បានដែរមនុស្សប្រាស់ខ្លួនដេកឡើងរវល់ជាមួយនឹងគេទីរ៉ាវ៉ាន់លួចមើលមុខយុទ្ធមិនសាំគេធ្វើពើសោះមួយសន្ទុះទៅគេងើបទៅអង្គុយក្បែរយុទ្ធណៃសំទុះដែលគ្នាមួយម៉ាត់ដាក់អញយុទ្ធជ្រួញចិញ្ចាមិនបាច់គួសំស្អីទេអ្នកទៅដូចជើងគឺជាមនុស្សបាត់សង្គមទោះជានិយាយល្អក៏វាគ្មានសក្តីថ្លៃថ្នូរដែរវ៉ាន់តេសស្មៃយុទ្ធមុនដំបូងខ្ញុំស្មានថាឯងជាមនុស្សរបស់អធិការបុនរេតើខ្ញុំធ្វើបាបអាយតែដើមើលរឹកពីច្បេះគឺអាយមានការឈឺចាប់ពិតពិតមិនមែនខ្លាចបន្លំនោះទេធីជុតខំមកស្ទើតណាស់ណ៎ណាយជើខុសខ្ញុំមិនឈឺចាប់ដល់អនវិជើខុសមកលើខ្ញុំទេយុទ្ធរៀបរាប់ឬប្រាំវ៉ាន់ពីដំណើររឿងទាំងអស់គេសៃស្ងូតទៅក៏ល្បិចក្នុងលោកនេះមានច្រើនណាស់នោះបើគ្នាស្មានមិនខុសទេវាច្បាស់ជាស្ថាននោះហាដែលប្រើល្បិចចោតឯងនោះធីវីរបស់ឯងស្អាតណាស់មែនទេធីជុតខំមាត់ញីសក់ក្បាលដូចមុំម៉ែមែនប្រកាសជីវីហេតុអីខ្ញុំនឹងមិនឃើញវាយកចិត្តទុកដាក់នឹងអនវិញណាវ៉ាន់ដកដង្ហើមធំក៏ទៅរឿងជើងមិនសូវខុសគ្នាប្រមាណទេខ្ញុំប្រាប់ប្រវត្តិខ្ញុំឲ្យឯងបានដឹងទៅចុះកាលពី4ឆ្នាំមុនខ្ញុំជាជាងជួសជុលរថយន្តមានជីវភាពរស់នៅជាគ្រប់គ្រាន់ប៉ុន្តែប្រឡូកនិងប្រេងម៉ាស៊ីនក៏ខ្វក់បន្តិចថ្ងៃមួយខ្ញុំទៅហាត់ជិះស្ទេនៅក្បែរជ្រោះភ្នំក៏បានប្រទះនឹងហេតុការណ៍មួយគឺកូនចិញ្ចឹមពីរនេះប្រូតគ្នាសម្រាប់ឪពុកចិញ្ចឹមដើម្បីដណ្ដើមផែនទីកំណត់ឯងដឹងទេថាពួកគេជាអ្នកណាយុទ្ធធ្វើភ្នែកស្លឺខ្ញុំមិនដឹងទេវ៉ាន់សៃស្ងូពួកគេគឺសាសិតឪពុកសេដ្ឋានិងលពូឆោមរបស់ឯងនោះយុទ្ធស្រឡាញ់កាអះពូឆោមជាមនុស្សធន់នោះឬខាងក្រៅគេលាក់ពុតបានល្អណាស់តែពួកគេសុទ្ធតែជាមនុស្សមិនល្អដូចគ្នាពេលនោះអ៊ំវងសោកចិត្តលោតទៅក្នុងជ្រោះមិនឲ្យកូនអកតញ្ញូទាំងនោះគំរាមកំហែងតាមអំណាចចិត្តពួកគេចៃផ្លើគ្នាតាមរកគាត់មិនឃើញតាមពិតខ្ញុំបានជួយអ៊ំវងពីក្នុងទឹកនាំយកទៅផ្ទះមុនបាត់ទៅហាងមុនពេលគាត់ស្លាប់គាត់បានប្រគល់ផែនទីកំណត់ដែលជារបស់មេចៅតលដែនកាលពីជាង40ឆ្នាំមុនវិលិមេពេជ្រដែលប្លន់បានរាប់មិនអស់នៅកន្លែងអាត់កំបាំងមុនហើយគូផែនទីទុកពេលប៉ូលីសចាប់ខ្លួនវាបែផែនទីនោះក៏បាត់ខ្លួនហើយបដិមជ្ឈពីមនុស្សម្នាក់ទៅមនុស្សម្នាក់ដោយចិត្តលុបលុនពេលបានមកលើអ៊ំវងតែគាត់ក៏ត្រូវកូនចិញ្ចឹមធ្វើបាបទីពេលនោះបើគាត់ប្រគល់ឲ្យពួកគេក៏គេមិនទុកជីវិតឲ្យគាត់ដែរទើបគាត់សុខចិត្តស្លាប់ជាមួយផែនទីខ្ញុំជាមនុស្សមិនលុបលុនទ្រាប់តតែស្ទោះបែរជាបានវត្ថុនោះដែលគ្មានបំណងទៅវិញ
ខ្ញុំបានបញ្ចូលសពគាត់នៅក្នុងចំការដែលគេបោះបង់មកតែភ្លេចគិតថាផ្លាក់ឈ្មោះសពជាហេតុនាំឲ្យមានរឿងរ៉ាវដល់ខ្ញុំរាប់មិនអស់ខ្ញុំខំគេចខ្លួនពីសាស្ត្រីតាមរកខ្ញុំព្រោះគេយល់ថាខ្ញុំជាអ្នកកប់សពអង្វងប្រកាសជាបានឃើញផែនទីនោះខ្ញុំខ្ជិលរឿងរ៉ាវច្រើនក៏គេចខ្លួនដើមមិនទៀងទាត់កន្លះឆ្នាំមុននេះខ្ញុំបានចាប់ចិត្តស្រឡាញ់ធីតាកូនលោកអធិការប៊ុនរីដែលជាមិត្តជិតស្និទ្ធនឹងសាស្ត្រីគេប្រាឲ្យធីតាបបួលខ្ញុំជប់លៀងឯផ្ទះរបស់គេដោយយកលេសថាចង់ស្គាល់អនាគតកូនប្រសាខ្ញុំត្រូវថ្នាំសណ្ដំក្នុងស្រាលែងដឹងខ្លួនអ្វីទាំងអស់ពេលភ្នាក់ស្មារតីខ្លួនជាប់ច្រវ៉ែនៅក្នុងគុកនេះដោយគ្មានបានតោដៃគេបន្តិចសោះធីតាពិតជាមិនបានដឹងរឿងនេះទេកន្លងឆ្នាំនេះពុំដឹងជានាងចំណាតាហាពួកគេធ្វើទរណកម្មខ្ញុំសួររកផែនទីតែគ្មានបានកែវិអស់ចំណេះក៏ឃុំខ្ញុំຕົកបែបនេះដោយប្រាប់ខ្ញុំថាពេលឲ្យផែនទីវានឹងដោះលែងខ្ញុំតែខ្ញុំមិនល្ងងដល់ម្លឹងទេនៅតែរឹងរូសឆ្លើយថាមិនដែលឃើញផែនទីនោះដដែលធីយុទ្ធដកដង្ហើមធំហេតុអីក៏បងចាំបាច់ត្រង់ពិបាកខ្លួនឯងមិនឲ្យពួកវាទៅវ៉ាន់បែបមួយបើបានផែនទីនោះវាសម្រាប់បងបំបត្តិមាត់យូរហើយព្រោះគេមិនចង់ឲ្យណែណែដឹងថាផែនទីនៅលើដៃរបស់គេនោះទេព្រោះតែវាជក់មិនបានទៅវាຕົកឲ្យបងរស់ដល់សប្តាហ៍នេះធីជុតខំមាត់សិញ្ចឹងគិតបុនរេជាអធិការតែមានចិត្តខ្មៅក៏ខ្វក់មិនសមនឹងរស់នៅស្អោះវ៉ាន់សៅទាំងជូរចត់តែបងអស់ចិត្តព្រោះក្នុងរយៈពេល6ខែនេះធីតាលួចសូកប៉ាន់ពួកអ្នកយាមមកជួបបងបាន2ដងដែរនាងពិតជាមានចិត្តស្មោះស្ម័គ្រនឹងបងទឹកភ្នែករបស់នាងធ្វើឲ្យបងរងាប់ចិត្តសងសឹកដែរនាងសន្យាថានាងនឹងរងចាំបងតែម្នាក់គត់ធីយុទ្ធក្រវីក្បាលតិចតិចបងនិយាយដូចជាអាចរត់ចេញពីទីនេះស្រួលណាស់អញ្ចឹងវ៉ាន់ងើបឈរឡើងឯងចេះល្បិចប្រយុទ្ធទេធីយុទ្ធក្រវីក្បាលអត់ចេះអីមកក្បាច់ទេមិនអីទេចាំបងបង្ហាត់ឯងចាំដល់យើងចេះដូចគ្នាតើបស្រួលរំដោះខ្លួនចេញពីទីនេះបងមានមជ្ឈបាយហាធីយុទ្ធអត់ណាស់ក៏ប្រមហេតហើយស្ញែកនឹងស្និតប្រដាលដល់ខ្លាំងខ្លារបស់វ៉ាន់ណាស់វ៉ាន់ជាជើងខ្លាំងមិននេះមិនងាយណាស់ណាបង្ក្រាបបានទេបើពួកប៊ុនរៀបមិនប្រើល្បិចក៏មិនងាយចាប់វ៉ាន់បានដូចងាយណាស់គេទាំងពីរបានស្ទុំគ្នាជាបងប្អូនធំអ្វីបើជួបអូនត្រឹមមួយរាត្រីតែចិត្តនៅតែអាឡ័យញ៉ាំអ្វីថ្មិចបើកថ្មិចបើក3ខែបានកន្លងផុតតាហាធីយុទ្ធចេះស្និតប្រយុទ្ធមិនអន់ទេគេមកមូនហើយតែបកសល់ល្អទៀតផងតែ3ខែនេះចិត្តអ្នកកំឡោះក៏ជ្រួលច្របល់សម្បំណាស់ដែរព្រោះគ្មានឃើញស្រមោលធីវីមកស្នាក់សួរអ្នកបន្តិចសោះហេតុអ្វីក៏នាងដាច់ចិត្តដល់ម្លឹងកំពុងតែអង្គុយតង់ចម្រឹងដែកដឹកទឹកមកជូតចោតស្រាប់តែអ្នកជៀមគុកនាំបារម្ភម្នាក់ចូលមកដល់ដៃកាន់កន្ត្រកយូរគឺនាយឆាតសូហ្វឡានរបស់សេដ្ឋាគេបើកសោហុចកន្ត្រកឲ្យធីយុទ្ធទាំងវិចារចំអងណែនេះជារបស់ដែលនាងធីវីផ្ញើមកឲ្យឯងទទួលយកទៅព្រោះវាជានំចំណីថ្លៃថ្លៃសម្រាប់ថ្ងៃរៀបការរបស់នាងនិងអ្នកប្រយោជន៍យុទ្ធស្ទើរកាំងបែកដូស្ទុះមកចាប់ច្របាច់កឆាតស្រែកផ្លត់មក
ឯងនិយាយតែប៉ុណ្ណេះឆាតរើខ្វាយខ្វាយក្នុងដៃអ្នកកំឡោះផ្នែកលំសោស្កាតលតៃប៉ូលីបុនអ្នកចូលមកជួយទាញចែងទៅព្រោះពួកគេច្រានជុតដួលច្រងាប់ច្រងាល់រួយទាញចម្រឹងដាច់បិទវិញភ្លីឆាតអង្អែបំពងករអ៊ូបណ្ដាយើជាប់កុកខៃនៅខ្លាំងទីតូឯងជឿមិនជឿក៏វាគឺជាការពិតព្រោះថ្ងៃនេះជាថ្ងៃរៀបការអ្នកប្រុសនិងអ្នកនាងធីវីចំណាច់ឯងគ្មានថ្ងៃចេញពីទីនេះទេឈឺចាប់បំផុតយុទ្ធចាប់កន្ត្រកមកក្រវែងចំណីអាហារចោលរេងពេញអិតពួកឯងក៏ហក់មិនបិទទេមិនបិទទេទីបំផុតមិនប់ស្រែកឡើងចេញអង្គុយខ្មឹងដូចរូបចម្លាក់ទឹកភ្នែកខ្លោយផ្សែស្រក់មកដោយមិនដឹងខ្លួនបានងើបមករើសនំនិងមហូបដាក់កន្ត្រកវិញរួចតែស្មៃយុទ្ធកុំឈួតនឹងស្រែកបែបនេះណាយុទ្ធទូឯងធ្វើខុសក៏នាងមិនសមរៀបការរហ័សដល់ម្លឹងដែរយកល្អគិតពីរូបជើងវិញបសើរជាតុកម្ហូបទាំងនេះញ៉ាំឲ្យមានកម្លាំងស្អែកបងចង់ចេញពីទីនេះហាព្រោះបងក៏ចង់ដឹងដែរថាធីដែរមានចិត្តបែបណាចំពោះបងធីយុទ្ធតបទាំងអូនណែនក្នុងចិត្តមេខ្ញុំមិនគួរកាត់ទុកព្រោះតែស្រីចិត្តស្រាលបែបនេះទេខ្ញុំស្អប់មនុស្សស្រីបំផុតស្រីធ្វើឲ្យខ្ញុំជាប់គុកស្រីធ្វើឲ្យខ្ញុំឈឺចាប់គ្មានអ្វីគួរឲ្យខ្លាចជាងចិត្តស្រីទេធីយុទ្ធកាត់ចិត្តពីក្តីឈឺផ្សែងខំប្រឹងហាត់ត្រឡប់ខ្លួនចូលកម្លាំងជើងឥឡូវនេះគេវាស្មើនឹងវន្តាហាមិនមែនដំឡូងមូលដូចពីមុនទេស្អែកថ្មីពេលជប់មកដល់វ៉ាន់ខ្សាប់ប្រាប់ល្បិចដល់អ្នកកំឡោះរួចគេធ្វើពុតជាឈឺស្រែករកទឹកផឹកធីយុទ្ធត្រកងគេដាក់លើផ្លូវស្រែកហៅអ្នកយាមប្រាប់ថាវ៉ាន់ចិត្តដាច់ខ្យល់ស្លាប់ទៅហាពួកអ្នកយាមគុកយល់ថាវ៉ាន់ជាមនុស្សសំខាន់របស់លោកអធិការមិនអាចឲ្យស្លាប់បានទេគេនាំគ្នាចាក់សោចូលមកក្នុងបន្ទប់ថ្មយកទឹកឲ្យវ៉ាន់ផឹកស្រាប់តែវ៉ាន់ស្ទូងើផ្លេតគៀបកអាម្នាក់នោះឯយុទ្ធក៏ខ្ទាល់ដៃអាម្នាក់មានកំភ្លើងចាំងរហ័សដោយផ្លេកបន្ទោវ៉ាន់ខ្លាំងជាឈឺយូរហាពួកវាមិនស្មានថាគេនៅមានកម្លាំងខ្លាំងដល់ម្លឹងក៏ត្រូវបង្ក្រាបបានក្នុងរយៈពេលដ៏ខ្លីយុទ្ធរាវរកកូនសោទ្វារក្រៅបោះឲ្យវ៉ាន់ឯគេអបកំភ្លើងនាំគ្នារត់ចេញក្រៅយ៉ាងលឿនជួបវ៉ាន់និងប៉ូលីសជាមល្បាតខាងក្រៅជិត10នាក់ពួកវាស្រែកឲ្យដេញបាញ់អ្នកទោសរត់ចាំងចលាចលធីយុទ្ធរមេខ្លួនទៅក្រោយដើមច័ន្ទគិរីក្បែររបងបាញ់តវិញត្រូវពួកអ្នកជាម2នាក់ស្លាប់មួយរំពេចវ៉ាន់ហក់ទៅឆក់កំភ្លើងបានមួយដៃពីសាក់សពរត់មកក្រាបទល់ខ្នងជាមួយយុទ្ធបាញ់រះដូចជាលិចផ្ទុះដើម្បីរំដោះខ្លួនគេទាំង2នាក់ដៃត្រង់ណាស់អ្នកយាមនៅសល់តែ2នាក់ឡើងហ៊ានតតដែររត់ទៅកន្លែងប្រកាសសញ្ញាអាសន្នតែយុទ្ធនិងវ៉ាន់ហក់ផ្លោរបងផុតតាហាវ៉ាន់អូសដៃយុទ្ធរត់កាត់ច្រកទៅជាច្រាំងរហូតដល់ផ្ទះឈើមួយធំដែលដាំសិតតែដាំអំពិលបារាំងធ្វើជារបងពួកគេចូលតាមច្រកក្រៅរួចកោះបង្អួចមួយចំហៀងខាងស្ដាំញ័រប្រន្ថាសំឡេងរីម្នាក់ស៊ូទាំងឆ្ងល់លេភ័យណណណឮសំឡេងធីដាវ៉ាន់វិចារទាំងរំភើអូនដែរគឺបងវ៉ាន់ណែបើបង្អួចភ្លាមទៅអូធីដាជានារីម្នាក់ក្នុងវ័យ21ឆ្នាំសម្រស់នាងបែបម្យ៉ាងពីធីវីរឹកពីសុភីឮសំឡេងវ៉ាន់នាងបើកបង្អួចភ្លីវ៉ាន់ផ្លោះបង្អួចចូលជាមួយជុតនាងឃើញសង្សារ
ពេលអែវអ្នកតូចចាស់ពព្លុសក់វែងលុបត្រជាអរំភើបចិត្តនេះរត់មកអោបគេជុំខ្សឹបខ្សូងបងវ៉ែនតែពុំគួរចិត្តអាក្រក់បែបនេះតែឲ្យអូនធ្វើយ៉ាងម៉េចទៅបើគាត់ជាឪពុករបស់អូនវ៉ាន់អោបសង្សារថើបញាក់ញីមុខញុតធ្វើឲ្យអ្នកកំឡោះប្រញាប់ងាកមុខចេញធីណេបើសិនគាត់ព្រមឲ្យយើងរៀបការទោះបីជាផែនទីមានតម្លៃប៉ុណ្ណាក៏បងបដូរជាមួយរូបអូនដែរតែគាត់ចង់បានផែនទីហើយមិនចង់ឲ្យយើងជួបគ្នាទៅវិញនាងល្អជូតទឹកភ្នែកធីដែរពិតជានារីមានចិត្តស្មោះត្រង់ណាស់នាងងើបមុខសម្លឹងសង្សារអូនទៅតាមបងទោះវេទនាបែបណាក៏អូនមិនរញរាដែរល្អណាស់អូនរៀបចំកែភ្លាមទៅខណៈនោះសំឡេងមួយលាន់លើក្រអៅអេម៉ាទ្វីយើងដឹងថាឯងប្រកាសជាមកទីនេះប៉ូលីសពត់ជុំវិញផ្ទះនេះអស់ហើយបើឯងមិនចង់ស្លាប់ដាក់អាវុធចុះឲ្យយើងចាប់តាមសម្រួលភ្លាមទៅធីតាញ័រចំប្រោះលោកបែទ្វីរបស់ម៉ាលេចរូបបនរេតຕົកពកមាត់អមស្គីមមុខកាតភ្នែកមុតកាន់កំភ្លើងខ្លីភ្ជុំមករកវ៉ែនក្រោយខ្នងគាត់សុទ្ធតែក្រុងប៉ូលីសធីតាស្ទុះមកពេងមកវ៉ែនបែធ្វើបែបគេប៉ុណ្ណឹងល្មមគ្រប់គ្រាន់ហើយលោករ៉េតបើកភ្នែកធំធំធីតាថយចេញភ្លាមទៅក្របកំភ្លើងគ្មានភ្នែកទេណាធីតាញ័រខ្លួនចំប្រប់អប់វ៉ាន់ជាប់បើបែធ្វើបែបគាត់ខ្ញុំសុខចិត្តស្លាប់ជាមួយគាត់ចុះលោករ៉េតខំថ្មែងដោយកំហឹងកូនចំគួតមនុស្សដូចជីវិននេះមានស្អីគួរឲ្យកូនលះបង់ដល់ម្លឹងនោះវ៉ាន់បដាច់ញ៉ែមិនបែកពីធីតាទៀតទេគេក្តាប់ដៃនាងជាប់វាចែមឹងម៉ាក់ជើងសុខស្លាប់ទាំងអស់គ្នាចុះអូនដែរអធិការរ៉េតរ៉េតដៃញាប់ស្អីកុំធ្វើបែបនេះណាស់ហើយប៉ាប្រមឲ្យពួកគេចេញពីទីនេះតែមិនឲ្យកូនទៅជាមួយទេកូនជិតរើចុះចង់ឲ្យគេទៅបានសុខឬក៏ចង់បដូរស្លាប់រស់ទាំងអស់គ្នាធីតាងាកមកសម្លឹងមុខវ៉ាន់ទាំងរញ្ជួយចិត្តបងវ៉ាន់ស្ដាប់អូនណាបងទៅសិនចុះយើងប្រកាសជាអាចជួបគ្នាឲ្យតែបងសុខសប្បាយវ៉ាន់មិនចង់ឲ្យសង្សាររងគ្រោះថ្នាក់ជាមួយខ្លួនដែរគេក្តោបដៃស្រីដោយក្តីអាល័យបំផុតនាងក្រមុំរលីងរលងតាត់ភ្នែកមើលទៅឃើញឪពុកសម្លាក់មកដោយក្តីឆេះឈឺក៏ឈានថយពីគេសន្សំសន្សំទាំងទឹកភ្នែករលីងរលោបងទៅចុះយុទ្ធនឹងវ៉ាន់ហក់ចេញទៅតាមបង្អួចភ្លីពួកគេចេញផុតរបងផ្ទះលោករ៉េស្រាប់តែជួបនឹងក្រុមប៉ូលីសស្ទាក់ផ្លូវជាប់រេកំភ្លើងរងចាំជាស្រេចបនរ៉េតបើកឡានស៊ីបចេញពីផ្ទះមកស្រែកបញ្ជីប៉តចាប់ពួកវាឲ្យជាប់យុទ្ធខំថ្មីដែរកំហឹងវិញនេះប៉តជាមិនគោរពពាក្យសម្ដីតតែសោះវ៉ាន់ខំថ្មីសម្លឹងទៅមុខនិយាយតាច់តាច់ពួកយើងត្រូវតែបថយស្លាប់ជាងឲ្យវាចាប់ខ្លួនទៅវិញអាយផែនទីបងលាក់នៅក្រោមដើមឈើទី7នៅចំការដែលបងកាប់សពអំវងបងប្អូនរត់រួចយកវាទៅរសាទុកផងទៅកុំឲ្យធ្លាក់ក្នុងដៃជន់លុបលន់ឲ្យសោះយុទ្ធងក់ក្បាលបងម៉ៃរំដោះខ្លួនភ្លាមទៅខ្ញុំកែពេលអាវ៉ាន់បាញ់សម្រុកទំលីរបាំងក្រុងប៉ូលីសដើម្បីរត់គេចសំដៅចំការមួយនៅក្បែរមាត់ទឹកក្រុងប៉ូលីសបាញ់រះស្ទាក់ផ្លូវអ្នកទាំងពីរវ៉ាន់រមៀខ្លួនកិច្ចទៅក្រោយដើមកងោកក្បែរផ្លូវទាំងចិត្តព្រួយបារម្ភបើនៅតែរបៀបនេះពួកអ្នកនឹងអស់ក្របមិនខា
ខណៈនោះយុទ្ធដាក់ដងចាងរហ័សដោយព្រោះតតចាំត្រង់ប៉ូលីស២នាក់បាំងដោយស្បើកណ្ដោគេទម្លុះច្រកបានក៏រត់ចាំងលឿនចេញពីការហុំពោះវ៉ាន់ឃើញដូច្នេះស្រែកភ្លាមយុទ្ធរត់ភ្លាមទៅកុំគិតពីបងយុទ្ធក្រវីក្បែរទេយើងទៅទាំងអស់គ្នាអានចាដូចអូ